មនុស្សខ្លាំងពិតប្រាកដមិនមែនស្ថិតនៅលើលុយឋានៈបុណ្យស័ក្តិនោះទេ គឺស្ថិតនៅត្រង់សមត្ថភាពនៅក្នុងការប្រឈមនឹងសភាពការជីវិតរបស់យើងគ្មាននរណាម្នាក់ស្គាល់ពីសភាពការជីវិតរបស់យើងច្បាស់ជាងយើងខ្លួនឯងទេពេលជួបបញ្ហាគ្មានអ្នកណាមកប្រឈមជំនួសអ្នកទេបើអ្នកមិនរឹងប៉ឹងអ្នកនឹងចាញ់មិនថាគេជួយយើងច្រើនប៉ុណ្ណាទេមិនថាយើងធ្លាប់ជួយអ្នកណាច្រើនប៉ុណ្ណាទេត្រូវចាំថាបើសិនជាយើងមិនរឹងមាំគ្រប់គ្រាន់ទេយើងពិបាកគេចផុតពីបញ្ហានៅក្នុងជីវិតរបស់យើងមែនទែនទោះក្នុងកលៈទេសៈណាក៏ដោយខ្លួនឯងត្រូវតែរឹងមាំដើម្បីប្រឈមនឹងសភាពការជីវិតរបស់យើងដោយខ្លួនឯងបញ្ហាកំពុងតែសាកល្បងសមត្ថភាពយើងរៀងរាល់ថ្ងៃតើយើងរឹងមាំខ្លាំងប៉ុណ្ណាទោះដល់ជំហានចុងក្រោយក៏ដោយសូមកុំបោះបង់ចោលក្តីសង្ឃឹមរបស់ខ្លួនឯងសោះ។